គ្រាប់ទី4របស់កីឡាករគ្រីស្ទៀណូរ៉ូដូគាត់ពិតជាប្រើបច្ចេកទេសបានល្អខ្លាំងមែនទែនបាទដាច់ច�េះជាមួយនឹងខ្សែការពារតែម្ដងហើយជួយឲ្យក្រុមជម្រើសជាតិប៉រទុ ugal បាទយកឈ្នះទៅលើក្រុមប៉ាលូសេនស្ប៊ឺកក្នុងលទ្ធផលរហូតដល់ទៅ6ទល់នឹង0អែណូសនេះយោងរំលងអាត្រីតឈានចូលថ្ងៃទី27ខែមីនាឆ្នាំ2023ក្រុមម្ចាស់ផ្ទះប៉ាលូសេនស្ប៊ឺកបានបើកកលដ្ឋានប៉ាលូសេនស្ប៊ឺក স্টে ឌីអ៊មរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្នียวគឺជម្រើសជាតិប៉រទុ ugal 2024ជាការពិតខ្លាំងណាស់បងប្អូនបាទការពីយុគនេះមិនមែនក្រុមម្ចាស់ផ្ទះបាទធ្វើបានល្អណាស់ទេបាទគឺក្រុមភ្នៅទៅវិញទេដែលធ្វើបានល្អអត់ខចាស់តែម្ដងបាទនោះគឺក្រុមជំរឿចិត្តប៉ូទិកាល់បាទក្រោមការដឹកនាំរបស់លោកប៉ារូបូតូម៉ាទីណេសដែលជាគ្រូអង្វឹកថ្មីថ្មោងតែម្ដងនៅក្នុងការប្រកួតនេះពេញ90នាទីគឺក្រុមជំរឿចិត្តប៉ូទិកាល់បានយកឈ្នះទៅលើក្រុមជំរឿចិត្តប៉ាលូសិនសប៊ឺកក្នុងលទ្ធផលរហូតដល់ទៅ6ទល់នឹង0ហើយនោះអញ្ចឹងគឺវាលឹះលុបតែ នៅរកដោចំនួន2គ្រាប់ម្នាក់ឯងបាទហើយ4គ្រាប់ផ្សេងទៀតគឺរកបានដោយបាទចាវហ្វីលិច1គ្រាប់ប៊ឺណដូស៊ីវ៉ា1គ្រាប់អូតាវីโอ1គ្រាប់និងបាទកីឡាកររ៉ាហ្វាអែល1គ្រាប់គូបញ្ជាក់ផងដែរថាបាទសម្រាប់ក្រុមជម្រើសជាតិប៉ ોર્ટুগ ាល់បាទយើងនិយាយពីបាទក្រុម J របស់ពួកគេបច្ចុប្បន្នកំពុងតែឈរនៅលេខកំពូលតារាងដោយឆ្លងកាត់ពីប្រកួតកន្លងមកគឺពួកគេឈ្នះតាំងពីមាន6ពិន្ទុពេញបាទចំណែកឯក្រុមលុយសិនសបឺកវិញបាទបច្ចុប្បន្នពួកគេកំពុងតែឈរនៅលេខទី5ដោយ តូទេយ៉ាងណាមិញបងប្អូនសម្រាប់កីឡាករ Cristiano Ronaldo បន្ទាប់ពីរកបាន2គ្រាប់ការពីយុថ្មិញធ្វើឲ្យគាត់បាទខ្លាចទៅជាកីឡាករដែលរកគ្រាប់បានច្រើនជាងគេបាទពលគឺរហូតដល់ទៅ122គ្រាប់ហើយនោះឲ្យក្រុមជំរើសជាតិបាទគឺពិតជាអស្ចារ្យមែនទែនបាទទោះបីវ័យរបស់គាត់មានវ័យរហូតដល់ទៅ38ឆ្នាំក៏ដោយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទឲ្យមានគុនបាល់អាស៊ីបាទយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត